សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាថ្មីនៅតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃសម្រាប់ថ្ងៃទី14ខែ11ឆ្នាំ2025តែមុនឈានចូលដល់ការឲ្យនៅតម្រុយសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច like ជួយចុច Subscribe Channel របស់ Admin ម្នាក់មួយផងណាពុកម៉ែបងប្អូនទាំងអស់គ្នាតោះឥឡូវឈានចូលដល់ការឲ្យនៅតម្រុយរបស់យើងវិញដែលនៅក្នុងថ្ងៃនេះដែរទៅលើលេខអូស admin នឹងផ្ដល់ជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅខ្ទង់30និងខ្ទង់6គុតហើយទៅលើតម្រុយនេះគឺសម្រាប់លេងគ្រប់ប៉ុស្តិ៍ពុកម៉ែបងប្អូនទាំងអស់គ្នាគឺប៉ុស្តិ៍ A B C D សម្រាប់ពីលេខវិញ admin នឹងផ្ដល់ជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅលេខ33លេខ83លេខ61និងលេខ96សម្រាប់3លេខវិញ admin នឹងផ្ដល់ជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅលេខ338លេខ683និងលេខ916ទៅលើតម្រុយនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅលេងបានហើយសម្រាប់ការលេងគឺ3ម៉ោង3ពេលពុកម៉ែបងប្អូនទាំងអស់គ្នាគឺសម្រាប់ម៉ោង10:35ម៉ោង1ជាមួយនឹងម៉ោង3:45បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់យកតម្រុយនេះទៅលេងអាចចង់ចាក់ត្រង់ក៏បានឬក៏គុណត្រឡប់ក៏បានតែបើសិនជាពុកម៉ែបងប្អូនចង់មើលជាការកំសាន្តក៏បានដូចគ្នា admin សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អហេងៗទាំងអស់គ្នាណាសូមអរគុណសូមជម្រាបលា